รวมลูกตาจะยุลพร้อมปกติตัดได้เอาขมายวิ่งเรื่องบางซ้ำแหลกขนาดที่ปฏิมวยได้เรียนได้เรียนกิตติยุคหนึ่งพวกให้ก็ประกอบมาวิ่งมาบอกพอดเป็นนักยิงจ้าไม่การจะนอนนั่งขมายยิงจ้าประดาวมันสตรีทเพื่อบอกนอนบอกอย่างนั้นนะบ่าให้เรียนขนาดปะมวยได้หลังทมจริงเกย์พวกจริงเกย์คือขนาดสกุลเรียนยมเหมือนสกุลเรียนยมไหมบ่าสกุลเรียนยมคราวไปเจอประเทศตะไบไตบ่าประเทศตะไบไตนั่นคือดักนอมระวังจะซีสวัสดยุทธวงให้ขนมนั่งเป็นเมนเอลกะเมนลูกแปนนดสมัยแปนนดเมนตังเป็นลูกซัมบาเมนไอจันบ่าก็บรรทายกล้วยสไตล์นะในชั้นนำในชั้นนำฟอร์มลอยสายสับปะรดนั่งไทม์เปิลไงดอมเปิลนั่งสมัยยุทธวงนั่งได้จิตโปรตีนในขณะปะเดโมคราซีนั่งตะบันสลับลอยสายชมีระเบียให้ตะบุชนะหนักที่ดอกให้ตัวลูกซัมบาตะติกิบอกเราไปโจทุกคนโอ้ยเธอนะลูกเอลกะบ่าอันนั้นยิบประวัติมวยนักไปพอดมาหน้าแล้วยืนดีมือประวัติมันจะได้สำคัญน้องคือนักเปลี่ยนได้ตัดได้บัดบองไฮซิมเดฟเฟอร์ประกอบไอ้ขมายวิ่งนักเปลี่ยนนู่นในยุโรปมันใส่ปรีดีในประเทศไทยนั้นเติมเกมตัวรอดหาสมเด็จเจ้าอะไรนักขมายอิสระนั่งอ่ะอัดนักเพลย์ชิลเลอร์เลยลูกตูชันยืนในซองมาเพย์ยตีนจังยมจังตัวตูนกาคอลโจลปีไปเชียร์ประวัติยืงปีตูสนิทกับจูนยืงนำไปกอดซูสมนู่นไปเลยกอดเมียนจุนวอลเซ็ตซินเซ็ตเซ็ตยังยิ่งสมจุนรีพองได้ทาสายตูระซาประบอยยืงในปีนี้บาดบาดเขาออกลูใส่ตูตัวสนิทกับจูนอาจคอลโจลบาดไอ้ยังเมียนคอลโจลเมียนคอลมุ้ยยังสมลือตูระซาของพ้องฮัลโหลซูสได้บาดเชิญฮัลโหลซูสได้นายซูเรียบซูบาดฮัลโหลสมมีนภาษาชมรีสู้ตลอดคือขึ้นจตราจตราสบายบ่งกําเซาខ្ញុំទូសាទៅឃើញមកទុំចាននឹងដែលសរសេរសពងនឹងខ្ញុំមានការភ្ញាក់ផ្អើលមនុស្សស្មានដល់បងចូលចិត្តប្រវត្តិសាស្ត្រហើយចង់ប្រងបានល្អអញ្ចឹងខ្ញុំចង់ដែលសុំដែលបងមកក្បាលតែប៉ុណ្្នឹងទេបងបាទអរគុណចិត្តណាបាទជំនាញផ្នែកសភៅហ្នឹងខ្ញុំទោះឲ្យតែមិនទាន់បានបោះពុំចេញទេខ្ញុំមានមនុស្សពីរនាក់ទៅគាត់មើលហ្នឹងហើយសភៅហ្នឹងនិយាយទៅត្រង់ការខ្ញុំនៅជំរំនៅពេលដែលខ្ញុំរត់ចេញពីស្រុកខ្មែរខ្ញុំចាំទៀតខែ7ថ្ងៃ21ឆ្នាំ84ខ្ញុំកាត់លើកូនសភៅខ្ញុំរហូតពីខ្ញុំរត់ចេញពីស្រុកខ្មែររហូតខ្ញុំមកជាប់ដីអាមេរិកការរស់នៅក្នុងជំរំការវេទនាថៃធ្វើបាបទៅមិនស្អីខ្ញុំកាត់ទុកលោះពុះក៏តែមិនជាប់ដីអាមេរិកបាទខ្ញុំសូមសូមកាត់ដោយវ៉ាន់ចង់យោបល់ហើយបាទខ្ញុំសូមបញ្ចេញយោបល់តិចផងដែរបាទបាទនិយាយរឿងប្រវត្តិសាស្ត្រគឺជារឿងល្អសម្រាប់ឲ្យបងប្អូនជំនាន់ជាតិខ្មែរជំនាន់ក្រោយឬក៏អ្នកជំនាន់ក្រោយនឹងដឹងពីប្រវត្តិសាស្ត្ររបស់ខ្មែរយើងគឺជារឿងល្អប៉ុន្តែបើយើងមើលប្រវត្តិសាស្ត្រយើងមកកំឡងមកធ្វើយើងមានការឈឺចាប់ច្រើនម្ល៉េះបើបងប្អូនស្ដាប់បានឮហើយគ្រាន់តែឮទៅបានហើយសូមប្រមូលអារម្មណ៍យើងនឹងជួយដូចថាកែសម្រួលប្រទេសយើងឲ្យបានជឿនលឿនតទៀតដើម្បីឬក៏ជួយសម្រោះសម្រួលគ្នាឲ្យចេះស្រឡាញ់គ្នាខ្មែរខ្មែរប្រវត្តិសាស្ត្រកន្លងមកហ្នឹងគឺថាខ្មែរដូចគ្នាមានដូចថាគោលនយោបាយខុសគ្នាប្រឆាំងគ្នាសម្លាប់គ្នាក្បត់គ្នាសម័យតបៈជាមួយគ្នាហ្នឹងក៏មានក្បត់គ្នាដែរម្ល៉េះហើយអានឹងហើយដែលប្រទេសយើងអន់ថយដោយសារអីមកអំពីយើងមានគោលបំណងចង់ដូចថាធ្វើបដិវត្តកសាងប្រទេសជាតិប៉ុន្តែដល់ពេលដល់ត្រើយហើយអ្នកខ្លះច្រើនតែដូចថាណែអ្នកដែលជួយហែហមគាត់ទៅដល់បានដល់ត្រើយហ្នឹងយកគេតាកចោលឬក៏មិនស្មោះត្រង់គ្នាធ្វើឲ្យមានបែកគ្នាក្នុងគណៈបកហ្នឹងមកប្រវត្តិសាស្ត្រហ្នឹងនិយាយគឺវាត្រូវមែនក៏ប៉ុន្តែតែខ្ញុំចង់និយាយថាប្រវត្តិសាស្ត្រយើងគួរតែដឹងក៏ប៉ុន្តែយើងកុំឲ្យយកប្រវត្តិសាស្ត្រហ្នឹងយកមកអនុវត្តតទៅទៀតយើងត្រូវគិតពីរឿងអនាគតរបស់យើងវិញហើយខ្ញុំសូមពេលបន្តិចដើម្បីតបទៅវ៉ាន់ខ្ញុំសូមជម្រាបថាបើខ្ញុំមិនដឹងថាលោកទូឆាន់គិតដូចខ្ញុំឬបងរិទ្ធីគិតដូចខ្ញុំឬអត់ទេខ្ញុំគិតថាការដែលយើងរៀនអំពីប្រវត្តិសាស្ត្រដឹងអំពីប្រវត្តិសាស្ត្រគឺយើងមិនមែនយកប្រវត្តិសាស្ត្រហ្នឹងដើម្បីមកអុចអាលគ្នាឲ្យឆ្លោះបកកាយគ្នាទេប៉ុន្តែសំខាន់ណាស់ដែលយើងត្រូវដឹងថាយើងជាអ្នកណាហើយហេតុអីបានជាយើងមកដល់ពេលនេះដោយសារប្រវត្តិយើងមើលប្រវត្តិសាស្ត្រហ្នឹងយើងរៀនពីប្រវត្តិសាស្ត្រយើងធ្វើយ៉ាងណាកុំឲ្យប្រវត្តិសាស្ត្រហ្នឹងវាកើតឡើងសារជាថ្មីម្ដងទៀតគឺយើងរៀនពីវាហើយយើង
សំខាន់ណាស់បើយើងដឹងព័ត៌មានកាន់តែច្រើនល្អសម្រាប់យើងគឺយើងយកព័ត៌មានហ្នឹងដើម្បីមកធ្វើការវិនិច្ឆ័យពិចារណាថាអ្វីដែលត្រូវអ្វីដែលខុសតែយើងមិនមែនយកព័ត៌មានហ្នឹងយកមកឆ្លោះបកកាយគ្នាទេដូច្នេះក្នុងការបង្ហាញប្រវត្តិសាស្ត្រនៅពេលពីពេលនេះតទៅយើងនឹងចាប់ផ្ដើមបង្ហាញប្រវត្តិសាស្ត្រខ្លះវគ្គខ្លះខ្លះអំពីប្រវត្តិសាស្ត្រខ្មែរហ្នឹងយើងនឹងបង្ហាញនៅលើទូរទស្សន៍កម្មវិធីទូរទស្សន៍យើងមិនមែនមានបំណងដើម្បីអុចអាលឲ្យយើងឆ្លោះបកកាយគ្នាទេប៉ុន្តែឲ្យយើងដឹងឲ្យច្បាស់ថាតើយើងជានរណាអានេះជាចំណុចសំខាន់ណាស់ព្រោះថាចំនួនមកយើងច្រើនតែចតានៅឡើយនេះហើយចំនួនមកយើងច្រើនតែយកប្រវត្តិវិទូគេផ្សេងផ្សេងមកមើលខ្ញុំសូមអរគុណបងឆានដែលបានចងកងជាសិស្សឯកសារមួយសិក្ខាថានឹងបានចេញផ្សាយក្នុងពេលខាងមុខនេះខ្ញុំក៏បាន copy and edit ពីបងដែរហើយសង្ឃឹមថាពេលបានចេញយើងអាចបង្កើតជាកន្លែងមួយដើម្បីឲ្យបងប្អូនយើងអាចជឿបានដូចចំណុចចិនហ្នឹងគឺថាប្រវត្តិសាស្ត្រគឺជាគ្រឹះមួយដ៏សំខាន់សម្រាប់ជនជាតិណាឬជនជាតិណាប្រវត្តិសាស្ត្រគឺដើម្បីទុកឲ្យកូនចៅជំនាន់ក្រោយរៀនសូត្រហើយទៅរៀបពិចារណាអំពីឫសគល់របស់ខ្លួនអំពីហេតុផលផ្សេងផ្សេងពាក់ព័ន្ធនឹងសង្គមជាតិរបស់ខ្លួនឯងផងនិងដល់សង្គមជាតិរបស់យើងផងខ្ញុំមានយោបល់លើគ្នាបងប្អូនខ្ញុំយល់ថាប្រវត្តិសាស្ត្រគឺជាចក្ខុបញ្ចាំងអ្វីដែលយើងបានជួបក្នុងតិចតកាលសង្គមថាអ្នកដែលរៀនបានថ្មីយើងយល់ថានេះទៅទៅមួយដែលយើងយោដូចរបបផ្នែកក្រហមអញ្ចឹងជាអនុសាសន៍លះអូត្រានាសិនណាលីគឺអ្វីដែលគាត់គិតអ្វីដែលគាត់ជំរុញជំរុញល្អជាងប៉ុណ្ណឹងណាបាទកាន់តែនេះការកុំលីទូទៅគឺល្អណាស់ប៉ុន្តែការអនុវត្តទីដែលសហគមន៍ពុទ្ធមានក្តីសូមបងបន្តទៀតបងសូមកាត់បន្ថយបន្ថែមតិចទៀតតាមពិតរឿងប្រវត្តិសាស្ត្រគឺជារឿងល្អមែនក៏ប៉ុន្តែចំពោះអ្នកដែលយើងបានរៀនសូត្រមានការគិតដោយថាម៉ត់ចត់ចំពោះប្រជាជនភាគច្រើនដែលគ្នារៀនសូត្របានតិចតួចុងកាលទៅលឺដោយថាប្រវត្តិសាស្ត្រយើងមានតែពី100ពី1ដល់100ទំព័រអញ្ចឹងគាត់ជួនកាលគាត់មើលបានពាក្យកដាលឬក៏ស្ដាប់បានតាមតែដើមទំព័រគាត់យកមកអនុវត្តភ្លាមវាប្រះចាកទៅដោយថារឿងប្រវត្តិសាស្ត្រយើងត្រូវដឹងថាប្រវត្តិសាស្ត្រវាមានដោយថាពីដើមដល់ចប់យើងត្រូវយល់ថាមូលហេតុវាកើតដល់របៀបណាមកយើងត្រូវឲ្យយល់ពេលយើងនិយាយពីរឿងប្រវត្តិសាស្ត្រយើងត្រូវបញ្យល់ឲ្យគាត់យល់ផងដើម្បីវាថាចែកគ្នាដូចឲ្យមានការយល់ដឹងទាំងអស់គ្នាយើងធ្វើទៅវាផ្លូវតែមួយក៏ម្នាក់នេះធ្វើផ្លូវផ្សេងអ្នកនេះធ្វើផ្លូវផ្សេងវងទៅឡើងចំណុចសំខាន់ណាស់ជាពិសេសចំពោះបងប្អូនយើងដែលជាចំនួនប៉ុលពតទេថាប៉ុលពតបានកម្លាំងខ្លាំងឲ្យសារឲ្យសាប់ប៉ុលពតចេះគូស្នោចំពោះបងប្អូនយើងដែលមានចំណេះវិជ្ជាតិចតួចហើយយកចំណេះរបស់ខ្លួនឯងមានទៅមនីបលេតគឺកែច្នៃដើម្បីយកបងប្អូនយើងមកបំរើផលចិត្តតខ្លួនណាសូមឲ្យចូលចាន់បន្តតិចមួយហើយនឹងចង់បន្ថែមតិចបាទហើយទៅនៅឆ្នាំ1970នៅខែ4ថ្ងៃ17ខែ9ហើយឆ្នាំ1950នៅគុំលើនៅខេត្តកោតហ្នឹងណាបាទគឺស្មារតីសេនៅពេលដែលយើងបែកចេញពីប្រទេសថៃមកបំបីទៅជា2ក្រុមដូចខ្ញុំប្រាប់ជំរាបអញ្ចឹងណាគឺខ្មែរខាងឆ្វេងនិងខ្មែរខាងស្ដាំខ្មែរឥសរៈហ្នឹងបាទខ្មែរខាងឆ្វេងមាននីតិការនយោបាយកុម្មុយនីសបាទចំណែកខ្មែរខាងស្ដាំមាននីតិការមិនមែនកុម្មុយនីសប៉ុន្តែទាំងពីរគឺខ្មែរឥសរៈដូចខ្មែរឥសរៈដូចគ្នាហើយដើម្បីឲ្យយើងយល់ស្រួលខ្ញុំថែមទៅមុខបន្តិចទៀតក្រោយមកបងប្អូនដែលឮគេហៅខ្មែរសឬខ្មែរសេរីដែលដឹកនាំដោយលោកសឹងអុកថាញ់បាទហើយក្នុងនោះមានតាំងពីមានខ្មែរឥសរៈជនច្រើនដែលបានចូលរួមដែលសម្ដេចសេនូបានយុវជននឹងធ្វើសម្រាប់ចោលនៅគិរីរំយើងបានដឹងណាបាទដែលគេជំនាញរូបថតមែនដែរគេបាញ់ចោលអញ្ចឹងនឹងខ្មែរសេរីនៅតាំងពីលោកសំសេរីនៅក្នុងនឹងអីចឹងណាបាទហើយខ្មែរខាងឆ្វេងនឹងចេះនៅពេលដែលគេចូលរួមនឹងគេបញ្ចូលនោះវាមានឥសរជនជាច្រើនអ្នកចូលរួមខាងនោះវាមានសង្គមមិញបាទសង្គមមិញដូចខ្ញុំអញ្ចឹងគាត់ជាខ្មែរកុម្មុយនីសដំបូងផុតដែលធ្វើការជាមួយហូជីមិញបាទគាត់ជាប្រធាននៃ UIF United Israel Front គឺរណសិរ្សរួមរួមខ្មែរឥសរៈបាទហើយជនទី2គឺលោកច័ន្ទសមីជា Vice President លោកទូសមុទ្រជាមន្ត្រីផ្នែកក្រសួងមហាផ្ទៃលោកកៅមូនីជាមន្ត្រីផ្នែកក្រសួងការបរទេសលោកច័ន្ទយិនជាមន្ត្រីផ្នែកសិក្សាធិការលោកស៊ឺហេងជាមន្ត្រីខាងការពារជាតិលោកលាវកេងមូនីជាមន្ត្រីខាងទំនាក់ទំនងទូតទៅនឹងលោកសុសម៉ាន់ជាមន្ត្រីនៃខាងផ្នែកសាសនាបាទ
ហើយទៅខ្មែរដូចខ្ញុំជំនាញអញ្ចឹងបាទហើយវាបានចូលរួមគ្នានឹងគឺដើម្បីប្រឆាំងបារាំងឯងចាំឯងខ្មែរយើងលឺពាក្យមួយខៅខ្មែរវៀតមិញខ្មែរវៀតមិញនឹងកាត់ឡើងនៅពេលដែលខ្មែរអ៊ីស្រាអែលនឹង UIF នឹងចូលរួមជាមួយនឹង North Vietnam Ho Chi Minh ដើម្បីវាយបារាំងហើយនឹងខាងសក្តិភូមិគឺខាងស្ដេចសៃអនុក៏គាត់ឲ្យឈ្មោះនឹងថាខ្មែរវៀតមិញអាចារ្យមានហ្នឹងហើយហ្នឹងបើយើងជាប់តាំងពីខ្មែរវៀតមិញនឹងចាក់តែម្ដងទៅមើលតាមដែលខ្ញុំតាមដានប្រវត្តិសាស្ត្រហ្នឹងមើលប្រវត្តិសាស្ត្រអំពីកុម្មុយនីសខ្មែរហ្នឹងណាកុម្មុយនីសខ្មែរតាមពិតទៅមិនមែនមានកម្លាំងខ្លាំងអីទេអត់ទេគឺខ្សោយណាស់នៅពេលនោះគឺវៀតណាមជាអ្នកផ្គត់ផ្គង់គ្រប់បែបយ៉ាងដល់កុម្មុយនីសខ្មែរប៉ុន្តែខ្មែរមិនដែលគ្រប់គ្រងកុម្មុយនីសទេនៅតែខ្សោយអញ្ចឹងរហូតដល់ឆ្នាំក្រោយមកទៀតដែលពួកខ្មែរក្រហមមានកម្លាំងនឹងដោយសារវៀតណាមចេះតែផ្គត់ផ្គង់សម្ភារៈសឹកផ្សេងផ្សេងហ្នឹងហើយរហូតដល់មានសមរភូមិខ្លះវៀតណាមជាអ្នកវាយជំនួសវាយពួកតាហានសាធារណរដ្ឋហ្នឹងជំនួសពួកខ្មែរក្រហមទៅទៀតរហូតដល់ចិត្តចូលឆ្នាំ74 73 74ហើយគេបានពួកខ្មែរក្រហមហ្នឹងមានកម្លាំងឡើងហើយដោយសារវៀតណាមហ្នឹងគេរវល់តែវាយរំដោះបាទដែលសាងវៀតណាមខាងត្បូងរបស់គេដែរចាំមើលនៅពេលដែលតទៅមុខទៀតខ្ញុំនឹងនិយាយរឿងនឹងខ្លះដែរព្រោះនៅខែ3ថ្ងៃទី19ឆ្នាំ1970ហ្នឹងកាលនោះសម្ដេចសៀននុមុនពេលនៅពេលដែលគេ18មីនាឆ្នាំ70ហ្នឹងសម្ដេចសៀននុមិនទៅប្រទេសរុស្ស៊ីនៅពេលទៅដល់ប្រទេសរុស្ស៊ីហ្នឹងនាយករដ្ឋមន្ត្រីរុស្ស៊ីហ្នឹងក៏ប្រាប់ថាឥឡូវហ្នឹងមានគេធ្វើរដ្ឋប្រហារនៅស្រុកខ្មែរព្រះអង្គក៏យាងទៅប្រទេសចិនជួបជឿអនឡាញបាទនៅថ្ងៃទី19ខែ3ឆ្នាំ1970ជួនឡាយនឹងបានហៅមនុស្ស2នាក់មកប្រទេសចិនមុនការយាងមកប្រទេសសៀននុគឺផាំវ៉ាន់ដុងហើយនិងសាឡុតសអូខេឥឡូវសូមស្លេះការប្រវត្តិដំណឹងចុះយើងចង់បើកការពិភាក្សាអំពីពីដើមរហូតដល់ចំណុចនេះព្រោះអាទិត្យក្រោយយើងបន្តពីចំណុចហ្នឹងទៅដល់ចំណុចវគ្គផ្សេងមួយទៀតណាបាទអញ្ចឹងថានៅសល់តែ3នៅសល់តែ7នាទីទេបាទហើយបើសិនជាលោកចង់ពិភាក្សាអំពីរឿងនេះក៏យើងអាចពិភាក្សាអំពីរឿងនេះហើយមួយទៀតយើងខ្សែទូរស័ព្ទយើងបានបើកហើយបើសិនជាអស់លោកស្រីប្រិមិត្តទូរទស្សនិកជនចង់ចូលរួមនៅក្នុងការពិភាក្សានេះសូមអញ្ជើញ call មកលេខទូរស័ព្ទនៅលើកញ្ចក់ទូរទស្សន៍បាទបាទក្នុងនេះដែរខ្ញុំបាទមុននឹងយើងបញ្ចប់ខ្ញុំបាទចង់លើកឡើងបន្តិចថាស្អាតស្អាតគឺជាពិធីបរិខោទិវាស្នេហាតាមការបកប្រែរបស់យើងណាបាទថាញ់ស្ដីបាទគឺជាថ្ងៃមួយដែលយើងអស់គ្នាជួបជុំគ្នាសប្បាយដើម្បីសម្ដែងនូវសេចក្តីសោយភៈស្នេហារវាងគ្នាគ្នាពុកពុកដីប្រពន្ធចំពោះគូសង្សារចំពោះបងប្អូននិងចំពោះពុកម្ដាយនិងចំពោះជនរួមឈាមទាំងអស់គ្នាបាទសង្ឃឹមថាទិវាស្នេហានាំដល់នៅសុភមង្គលពង្រឹងពង្រួមខ្មែរយើងចេះសាញ់គ្នាឡើងវិញបាទតែប៉ុណ្្នឹងសូមឲ្យបងប្អូនយើងថ្មិចជួយលើកស្ទួយកម្ពស់ស្មារតីរបស់ខ្មែរយើងអស់គ្នាបាទហើយសូមបន្តទៀតសូមមួយមនុស្សណាខ្ញុំក៏ចង់ថាតាមបើយើងតាមប្រវត្តិសាស្ត្រដែលលោកជួនឆានបាននិយាយមកនោះគឺថាពេលណាយើងធ្វើការតវ៉ានេះក៏ធ្វើការដូចថាប្រឆាំងជាមួយរដ្ឋាភិបាលណាឬក៏រដ្ឋាភិបាលណាពីជំនាន់ថាយើងជំនាន់ប្រាំងរបស់យើងតែងទៅពឹងនេះទៅពឹងអ្នកនោះតែពេលញ៉ាំយើងទៅពឹងគេតែងយើងត្រូវបង់ខាតខ្លះហើយម្ល៉េះឲ្យធ្វើបដិវត្តឬក៏ធ្វើការប្រឆាំងហ្នឹងធ្វើឲ្យមានការប៉ះពាល់បាទសូមលើកទូរស័ព្ទមួយហៅឡូសួស្ដីបាទសូមអញ្ជើញមានភាសាតែម្ដងទៅហៅឡូបាទសូមអញ្ជើញបាទខ្ញុំមកសុំនិយាយសុំនិយាយឲ្យលឺបន្តិចបាទសុំចង់ឲ្យ
បាទសូមឲ្យលឿនតិចអស់ម៉ោងហើយបាទបាទអរគុណបងណែអញ្ចឹងខ្ញុំអរគុណបងច្រើនចំពោះក្នុងខ្ញុំចង់បានបងប្អូននិយាយច្បាស់លោកមកវគ្គអង្វៈណាបាទទោះបីជាប្រវត្តិសាស្ត្រយ៉ាងម៉េចយើងយល់មិនខ្មិចគឺប្រវត្តិសាស្ត្រគឺជាផ្លូវមួយដែលនឹងឲ្យស្គាល់អំពីពីកំណត់របស់យើងចា៎បាទបាទដូចបងមានប្រសាសន៍ហ្នឹងត្រូវបងតាមពិតខ្ញុំមានឯកសារខ្ញុំមានឆ្នាំបងបើបងមើលនេះណាខ្ញុំនិយាយវាមួយឆ្នាំវាមានអវ័យខ្លះចលនាវាកើតឡើងទាំងអស់ហើយខ្ញុំមានដំណងដូចបងអញ្ចឹងព្រោះសភុដូចខ្ញុំសរសេរហ្នឹងចំនួនវា750សន្លឹកជាភាសាអង់គ្លេសណាហើយខ្ញុំធ្វើការស្រាវជ្រាវទាំងអស់គឺខ្ញុំនៅវគ្គនីមួយៗហ្នឹងខ្ញុំដាក់ប្រវត្តិសាស្ត្រខ្មែរហើយនេះជាបំណងរបស់ខ្ញុំដែលខ្ញុំចង់ចងក្រងសភុមួយអញ្ចឹងបាទបាទគាត់សូមអតិថិជនគាត់សូមឲ្យឆានរៀបចំនឹងធ្វើមកវគ្គអង្គឲ្យច្បាស់លាស់ដូចបងបាទអត់បញ្ញាអរគុណច្រើនហើយខ្ញុំអរគុណដល់វាគ្មិនពិសេសរបស់យើងលោកគឺលោកទូចាន់ហើយនឹងអរគុណមកនទីអរគុណវ៉ាន់ដែលបានចូលរួមនៅក្នុងកម្មវិធីនៅរាត្រីនេះហើយយើងនឹងវិលត្រឡប់មកជួបអស់លោកស្រីប្រិមិតសាជាថ្មីម្ដងទៀតសប្ដាហ៍ក្រោយថ្ងៃច័ន្ទក្រោយយើងទៀតនេះណាថ្ងៃច័ន្ទក្រោយ holiday បាទអញ្ចឹងយើងនឹងវិលត្រឡប់មកជួបអស់លោកស្រីប្រិមិតសាជាថ្មីម្ដងទៀតនៅពីសប្ដាហ៍ក្រោយបាទហើយយើងសូមជម្រាបលានៅក្រុមនេះសិនបន្តការសិក្សាយើងតទៀតបាទបាទណាសួស្ដីបាទអរគុណលាគាត់អរគុណបាទจังหวะตาลงฉันทำไมร่มจังหวะ